លោកប្រាក់ស្រីវុឌ្ឍប្រធានប្រតិបត្តិសហព័ន្ធផ្នែកកម្មាជីក្រោមបានផ្ញើលិខិតថ្លែងអំណរគុណប្រគេននិងជូនចំពោះព្រះសង្ឃគណៈកម្មការវត្តធម្មការាមនិងសមាជិកសមាជិកានៃសាខាសហព័ន្ធផ្នែកកម្ពុជាក្រោមប្រចាំទីក្រុងអូលែនដូរដ្ឋហ្វ្លរីដាដែលបានធ្វើជាម្ចាស់ផ្ទះរៀបចំសន្និបាតប្រចាំឆ្នាំ2017របស់សហព័ន្ធផ្នែកកម្ពុជាក្រោមប្រព្រឹត្តទៅការពីថ្ងៃទី8ដល់ថ្ងៃទី10ខែធ្នូចុងសប្តាហ៍កន្លង
សហព័ន្ធខ្មែរកម្ពុជាក្រោមលិខិតថ្លែងអំណរគុណប្រកេននឹងជូនចំពោះព្រះសង្ឃនិងគណៈកម្មការវត្តធម្មិការាមខ្មែរក្រោមនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងអូឡែនដូរដ្ឋ Florida សហរដ្ឋអាមេរិកខ្ញុំព្រះករណាខ្ញុំបាទប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមនិងតំណាងឲ្យគណៈកម្មការនាយកសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកសូមថ្លែងអំណរព្រះគុណនិងអរគុណជាអនេកបកាចំពោះព្រះដេចព្រះគុណអៀងភិរុននិងគណៈកម្មការអាចារ្យវត្តធម្មិការាមខ្មែរក្រោមនិងលោកសឿនច័ន្ទកុសលប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងអូឡែនដូព្រមទាំងសមាជិកសមាជិកាទាំងអស់ដែលបានធ្វើជាម្ចាស់ផ្ទះទទួលរៀបចំសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមកាលពីថ្ងៃទី8 9 10ខែធ្នូឆ្នាំ2017កន្លងទៅនេះការរៀបចំនិងការទទួលស្វាគមន៍យ៉ាងកក់ក្តៅបំផុតរបស់ព្រះអង្គគណៈកម្មការអាចារ្យវត្តធម្មិការាមខ្មែរក្រោមនិងគណៈកម្មការសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងអូឡែនដូចំពោះថ្នាក់ដឹកនាំគណៈកម្មការនាយកសមាជិកសមាជិកានិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមដែលអញ្ជើញទៅពីប្រទេសអូស្ត្រាលីប្រទេសកម្ពុជាប្រទេសបារាំងប្រទេសកាណាដានិងរដ្ឋនានាជុំវិញសហរដ្ឋអាមេរិកចូលរួមសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមគឺជាកម្លាំងស្មារតីសាមគ្គីជាតិខ្ពស់ក្នុងលក្ខណៈមហាគ្រួសារខ្មែរក្រោមនឹងធ្វើឲ្យសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមទទួលបានលទ្ធផលជោគជ័យដ៏អស្ចារ្យសម្រាប់ឆ្នាំ2017និងអនុវត្តផែនការឆ្នាំ2018ខ្ញុំព្រះករណាខ្ញុំបាទសូមប្រគេនពរនិងជូនពរព្រះដេចព្រះគុណនិងលោកប្រធានសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងអូឡែនដូជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈគំបីឃ្លៀងឃ្លៀតឡើយសូមព្រះដេចព្រះគុណនិងប្រធានសាខាសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមទទួលនៃការគោរពស្រឡាញ់រាប់អានដល់ស្មោះអំពីយើងខ្ញុំសហរដ្ឋអាមេរិកថ្ងៃទី15ខែធ្នូឆ្នាំ2017ហត្ថលេខាប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមកាលពីថ្ងៃទី8ដល់ថ្ងៃទី10ខែធ្នូកន្លងទៅនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើសន្និបាតប្រចាំឆ្នាំ2017របស់ខ្លួនសន្និបាតប្រចាំឆ្នាំ2017ដើម្បីបូកសរុបការងារប្រចាំឆ្នាំនិងដាក់ចេញនៅផែនការសម្រាប់ឆ្នាំ2018បានរៀបចំនៅវត្តធម្មិការាមនៃទីក្រុងអូឡែនដូរដ្ឋ Florida ដោយមានការនិមន្តនិងអញ្ជើញចូលរួមពីថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសមាជិកសមាជិកាយ៉ាងច្រើនកុះករនៅក្នុងអង្គសន្និបាតនោះដែរលោកថាច់សេប្រធានសភាតំណាងនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានប្រកាសតែងតាំងប្រធានសាខានិងជំនួយការនៅប្រទេសកាណាដានិងសហរដ្ឋអាមេរិកចាប់តទៅនេះនាងខ្ញុំសឿនចិនដាអាននៅសេចក្តីប្រកាសតែងតាំងនេះដូចតទៅប្រធានសភាតំណាងនៃសហព័ន្ធខ្មែរកម្ពុជាក្រោមតែងតាំងប្រធានសាខានិងជំនួយការនៅប្រទេសកាណាដានិងសហរដ្ឋអាមេរិកកាលពីថ្ងៃទី8 9 10ខែធ្នូឆ្នាំ2017ចុងសប្តាហ៍កន្លងទៅនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានរៀបចំបើកសន្និបាតប្រចាំឆ្នាំ2017របស់ខ្លួននៅទីក្រុងអូឡែនដូរដ្ឋ Florida សហរដ្ឋអាមេរិកដែលមានប្រសង់ក្នុងថ្នាក់ដឹកនាំគណៈកម្មការនាយកសមាជិកសមាជិកានិងអ្នកគ្រប់គ្រងសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកប្រមាណ7200អង្គនឹងរូបនិមន្តនឹងអញ្ជើញទៅពីប្រទេសកម្ពុជាប្រទេសអូស្ត្រាលីប្រទេសបារាំងប្រទេសកាណាដានិងរដ្ឋនានាជុំវិញសហរដ្ឋអាមេរិកដែលមានភ្ញៀវបរទេសចំនួន3រូបគឺបណ្ឌិត
ជាសឺខូភើប្រធានយុវជាស្ថានសិទ្ធិមនុស្សរដ្ឋហាវ៉ៃនិងជាទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រោមអ្នកស្រីឡារ៉ាហាតតំណាងគណៈបកចម្រុះជាតិសាសន៍ Non-violent Radical Party, Transnational and Trans Party, NRPTT, Marvin Gunitet, Damnang Anka UNPO, P. Sahakum Europe and Chen, Chorum, Chivikman Pongdai, Ansan Ban Pracham Chanam Rajapil by Tangai, Robas Sahapon, my Campuchia Crown, Ban Luk Job, Robibiria, some can Rumin, Timui, Santrakata, Bal Sanibat, Robot Lok Tai Vin, Atapadais Sahapon, my Campuchia Crown, Tipi, Books Arab Kangi, Sakam of Pip, Chanapipon of Rampi, Robot Lok Pras Reward, Pratin, Protect Bat Sahapon, my Campuchia Crown, Tibai, Pipitsa, Pij. ទិសដៅរបស់គណៈកម្មការនយោបាយគ្រប់ស្ថាប័នទី4ផែនការហិរញ្ញវត្ថុនិងសេចក្តីសម្រេចរបស់អង្គសន្និបាតប្រចាំឆ្នាំ2017និងផែនការឆ្នាំ2018និងទី5សិក្ខាសាលាស្តីពីសិទ្ធិជនជាតិដើមព្រមទាំងសំណួរនិងចម្លើយជាដើម នៅក្នុងអង្គសន្និបាតនោះផងដែរលោកថៃសេប្រធានសភាតំណាងនៃសហព័ន្ធខ្មែរកម្ពុជាក្រោមក៏បានតែងតាំង លោកកឹមសាក់តងជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងម៉ុងរ៉េអាល់ខេតកេប៊ិចប្រទេសកាណាដាលោកត្រឹងស៊ីជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងតូរ៉ន់តូខេតអនតូរីយ៉ូប្រទេសកាណាដាលោកគៀងសុវណ្ណជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋម៉ាសាឈូសេតសហរដ្ឋអាមេរិកនិងលោកចៅជឿង ជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងវីតូរីយ៉ាខេត្តប្រទេសហ្គូឡំប៊ីប្រទេសកាណាដាប្រដ័យប្រគុនស៊ុនបូរ៉ានិងព្រះដៃប្រគុនកឹមមឿនគុំនៅវត្តសូរិយារាំងសីខ្មែរក្រោមនៅទីក្រុងភីឡាដែលហ្វៀជាជំនួយការលោកត្រឹងម៉ាន់រិននាយកផែនការនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងប្រដ័យប្រគុនថាច់សុបិនគុំនៅវត្តខេមរៈរាំងសីទីក្រុងសិនហូសេរដ្ឋកាលីហ្វ័រញ៉ាជាជំនួយការលោកថាច់សេប្រធាន សហភាពតំណាងនៃសហព័ន្ធខ្មែរកម្ពុជាក្រោមអង្គសន្និបាតប្រចាំឆ្នាំ2017របស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលបានរៀបចំឡើងចំនួន3ថ្ងៃគឺពីថ្ងៃទី8ដល់ថ្ងៃទី10ខែធ្នូនៅវត្តធម្មការាមខ្មែរក្រោមក្រុងអូឡេនដូរដ្ឋហ្វ្លរីដាសហរដ្ឋអាមេរិកបានបញ្ចប់ដោយជោគជ័យដ៏អស្ចារ្យនៅវេលាម៉ោង5រសៀលដោយភេត្រភាពសាមគ្គីភាពជាលក្ខណៈមហាគ្រួសារខ្មែរក្រោម ប្រដ័យប្រគុណលោកអ្នកនាងកំពុងតែស្ដាប់វិទ្យុសំឡេងកម្ពុជាក្រមផ្សាយចេញពីទឹកដីសហរដ្ឋអាមេរិកវិទ្យុសំឡេងកម្ពុជាក្រមជាសំឡេងតំណាងប្រជាជាតិខ្មែរក្រមដែលមិនមានសំឡេងកំពុងតែរស់នៅក្រមនឹមអាណានិគមយួននៅដែនដីកម្ពុជាក្រមសប្តាហ៍ថ្ងៃ ក្រៅពីស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំលោកអ្នកអាចអានអត្ថបទមើលរូបភាពនិងទស្សនាវីដេអូឃ្លីបតាមរយៈគេហទំព័រវិទ្យុសំឡេងកម្ពុជាក្រមដែលមានអាសយដ្ឋាន www.vokk.net ក្រៅពីនេះលោកអ្នកអាចចុចឡាយនៅលើទំព័រ Facebook នៅក្នុងឆ្នាំ2017កន្លងទៅនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើការតស៊ូមតិនៅលើឆាកអន្តរជាតិយ៉ាងមមាញឹកដើម្បីជំរាបដល់សហគមន៍អន្តរជាតិបានជ្រាបអំពីបញ្ហាដែលពលរដ្ឋខ្មែរនៅកម្ពុជាក្រោមរងការធ្វើទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលអាណានិគមយួនសព្វថ្ងៃប្រដ័យប្រគុនថៃព្រីជាគឿនបានរៀបរៀងនៅសេចក្តីរាយការណ៍នេះចាប់ពីខែមករាដល់ខែធ្នូ2017ហើយលោកថៃវឿងអានជូនលោកអ្នកបានជ្រាបជាព័ត៌មានដ
ព័ន្ធខ្មែរកម្ពុជាក្រោមបានរៀបចំសន្និបាតប្រចាំឆ្នាំ2016នៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកដើម្បីបូកសរុបការងារប្រចាំឆ្នាំនិងរៀបចំផែនការសម្រាប់ឆ្នាំ2017នៅថ្ងៃច័ន្ទទី23ខែមករាលោកអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រោមថៃវៀនបានចូលរួមប្រជុំ
នៅក្នុងកិច្ចប្រជុំលើកទី13នៃគណៈកម្មការនយោបាយអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO នៅទីក្រុងប្រ៊ុសសែលប្រទេសបែលហ្ស៊ិកនៅថ្ងៃទី26ខែមករាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមមួយក្រុមបានចូលជួបមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនៅរដ្ឋធានីវ៉ាស៊ីនតោន DC ដើម្បីជម្រាបអំពីបញ្ហាសិទ្ធិមនុស្សរបស់ខ្មែរកម្ពុជាក្រមនៅដែនដីកម្ពុជាក្រមប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមលោករួមមានលោកត្រឹងយ៉ាប់ជាប្រធានរដ្ឋបាលលោកវ៉ាងយឿងជាមន្ត្រីទំនាក់ទំនងសាធារណៈបណ្ឌិតចាស់ស្វាគូភើជាទីប្រឹក្សាលោកលីចិនដាជាអតីតប្រសង់វត្តព្រៃជាប់នៅខេត្តឃ្លាំងដែលត្រូវរដ្ឋាភិបាលវៀតណាមធ្វើទុក្ខទរណកម្មនិងលោកតាំងសារៈជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំប្រទេសកម្ពុជានៅថ្ងៃទី27ខែមករាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមមួយក្រុមបានចូលផ្ដល់បទសម្ភាសន៍ដល់វិទ្យុអស៊ីសេរី OFA និងវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA នៅរដ្ឋធានីវ៉ាស៊ីនតោន DC អំពីបញ្ហាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រមប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមរួមមានលោកត្រឹងយ៉ាប់លោកលីចិនដាលោកតាំងសារ៉ានិងលោកត្រឹងម៉ាន់រិនលោកលីចិនដានិងលោកត្រឹងម៉ាន់រិនបានផ្ដល់បទសម្ភាសន៍ដល់កម្មវិធីផ្សាយអនឡាញនៃទូរទស្សន៍អាស៊ីសេរីនៅខែមករាសហព័ន្ធខ្មែរកម្ពុជាក្រមបានផ្ញើរបាយការណ៍ស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក្រមជម្រាបដល់អង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO ស្របពេលដែលរដ្ឋាភិបាលយួនឡើងធ្វើការឆ្លើយបំភ្លឺអំពីការប៉ាន់ប្រមាណចំពោះកិច្ចប្រតិបត្តិដែលខ្លួនបាននិងមិនបានធ្វើនៅពាក់កណ្ដាលពេលកំណត់ UPR នៅក្នុងសភាអឺរ៉ុបនៅថ្ងៃទី4និងទី5ខែកុម្ភៈលោកចៅរៀបជាប្រធានសភាប្រតិជានៃសហព័ន្ធខ្មែរកម្ពុជាក្រមបានផ្ដល់បទសម្ភាសន៍ដល់លោកម៉ាថេវថនជាអ្នកដឹកនាំនិងអ្នកផលិតភាពយន្តនៃផលិតកម្មថនហ្វីមដើម្បីផលិតភាពយន្តខ្មែរក្រមរឿង Lost Crusade ជារឿងមួយស្ដីពីជីវិតទាហានខ្មែរក្រមនៅក្នុងសង្គ្រាមវៀតណាមដែលលោកចៅរៀបជាសាក្សីរស់ម្នាក់ធ្លាប់ធ្វើជាទាហាននៅក្នុងសង្គ្រាមនេះនៅក្នុងបេសកកម្មនេះលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមដើរតួជាអ្នកបកប្រែនៅថ្ងៃទី19ខែកុម្ភៈសាខាសហព័ន្ធខ្មែរកម្ពុជាក្រមទីក្រុងសាណូសេរដ្ឋកាលីហ្វ័រនីបានធ្វើបន្ទួប10ឆ្នាំដើម្បីឧទ្ទិសកុសលដល់លោកសឹងទួនជាអតីតប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមលោកសឹងទួនបានទទួលអនិច្ចកម្មនៅថ្ងៃអាទិត្យ2កើតខែផល្គុនឆ្នាំចអត្តស័កពុទ្ធសករាជ2550ត្រូវនៅថ្ងៃទី18ខែកុម្ភៈគ្រិស្តសករាជ2007ក្នុងចន្ទមាយុ51ឆ្នាំនៅថ្ងៃទី4ខែកុម្ភៈអ្នកស្រីសឹងគណិតជាប្រធានស្ត្រីនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានប្រពៃទិវានារីអន្តរជាតិ8មីនានៅទីក្រុងភីឡាដែលភាសហរដ្ឋអាមេរិកដើម្បីសម្ដែងនៅទុកកង្វល់របស់ខ្លួនចំពោះបញ្ហាសិទ្ធិរបស់ស្ត្រីខ្មែរនៅកម្ពុជាក្រមនៅថ្ងៃទី8ខែមីនាលោកថៃខុងនិងលោកគៀងរមនីជាតំណាងសហព័ន្ធខ្មែរកម្ពុជាក្រមបានទៅទទួលដំណើរគ្រួសារលោកថៃស៊ុងហៀងនៅព្រលានយន្តហោះអន្តរជាតិ Los Angeles ពេលដែលគ្រួសារនេះបានអង្គការ UNHCR បញ្ជូនមកតាំងទីលំនៅថ្មីនៅសហរដ្ឋអាមេរិកលោកថៃស៊ុងហៀងជាអតីតសមណសិស្សនៃសាលាបាលីខេត្តឃ្លាំងដែលបានចូលរួមធ្វើបាតុកម្មជាមួយនឹងប្រសង់ជាង200អង្គនៅខេត្តឃ្លាំងក្នុងព្រឹត្តិការណ៍8កុម្ភៈឆ្នាំ2007ដើម្បីទាមទារឲ្យអាជ្ញាធរយួនគ្រប់សិទ្ធិបរតខ្មែរក្រមនៅកម្ពុជាក្រមក្រោយពីព្រឹត្តិការណ៍នេះលោកបានភៀសខ្លួនចេញពីប្រទេសកម្ពុជាហើយហួសទៅប្រទេសថៃសុំសិទ្ធិជ្រកកោនក្នុងឋានៈជាជនភៀសខ្លួននយោបាយនៅការិយាល័យឧត្តមអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកជនភៀសខ្លួន UNHCR នៅថ្ងៃទី4ខែមេសាថ្នាក់ដឹកនាំនិងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានរៀបចំពិធីបុណ្យបំពោះលោកលីចិនដាឡើងវិញនៅវត្តខ្មែរសូរិយរង្សីនាទីក្រុងភីឡាដែលហ្វីលោកលីចិនដាជាអតីតប្រសង់វត្តទេពារាមព្រៃជាប់ត្រូវអាជ្ញាធរយួនចាប់សឹក
นึ่งทวดเดินนกรรมให้บ้านเพียคล้วนตู้ประเทศกัมพูชีสมศึกจุลกรณุการยาไลอดดำสนองการในองค์การสหประชาชาติตุบตุกจนเพียคล้วน UNHCR ให้บ้านองค์การนี้บรรจุตัวตั้งที่ลมเนาทำไมขนมธนาจีจนเพียคล้วนนโยบายนู้สหรัฐอเมริกานู้ทั้งไงติดดาวประปีใครเมษาสหปอนขมายกัมพูชีกรอมบันเซลิกัดมุ่งฉบับตู้ประเทศรัฐเวียดนามโลกตรังดายกวางดับใบจุบเรียบองปีสถานอภิเษกได้จนเจียดยวนบานจนหมกนูวอดมณีเรียงไซเมแปงทัดนุขนงสรกกระปงสเปียนคัดแปดตะแปงหนึ่งบานสนาอรัฐพิบาลยวนจุยสวัยรัวกาปิดหนึ่งพดอยุติทอดอวอดจับปิดทั้งไงตีมาไปปรามไข่เมษาดอทั้งไงตีปรามไข่อุสเพียปฏิพูในสาปอนขมายกรรมเจียกรอมรุมเมียนประซองหนึ่งยุวชนบานโจรวมทลายการระยะเปิดปีสัปดาห์องปีปัญหาขมายกรอมนุขนงเวติกาอาจารย์ไตรในองกาสหประชาชาติแสดงปีปัญหาสติจนเจียดดำ UNPFII นุการยาไลองกาสหประชาชาตินุติกรงนิวยอร์กสหรัฐอเมริกเวทีการปีเพียกษาเลือกประเทศนบอดควบดับชนำในสิกในประกาศที่สกอลระบบองการสหประชาชาติในปีสติจนเจียดดามยูอันทริปนึงวิทยานาคขนงการอนุวัตเลือกสิกในประกาศนู้ทั้งไงตีมาเผยประปีใครเมษาปฏิพูสหปอนขมายกรรมจีกรอมบานโจจูบมนตรีกระทรวงการบริเตสหรัฐอเมริกโนรัตเทียนีวาสินตันดีซีดับเบิ้ลจุบเรียบองปีปัญหาสติมนุนกรรมเจียกรอมสรอเปได้ปฏิภูสหปอนขมายกรรมเจียกรอมโจทลายกานุขนงเวติกา UNPFII ระยะเป็นปีสัปดาห์คณะกรรมการนโยกในสหปอนขมายกรรมเจียกรอมได้เจียปฏิภูรูเมียนโลกเจ้าเรียบเจียประเทศสเปียประเทศจ้าโลกตรังมันเดินเจียประเทศแผ่นกาปไดปกุลทีทีทอมโมเจียประเทศคณะกรรมการศาสนาอันตรายจีดประดิษฐ์ประกุลเสื่องยิงรัตนาจิประเทศนายกฐานปอร์เมียนเก่าเป็นนิโรเมียนโลกตรังสารงจิประเทศประจำทวีปอรุปประดิษฐ์ประกุลไทยไพรเจือเกือนจิอนุประเทศนายกฐานปอร์เมียนในสหปอนขมายกรรมเจือกรอมหนึ่งจินิปนนายกในสตาปอร์เมียนปรินโกะประดิษฐ์ประกุลกึมเหมือนจิอาไตตะสมนัสสลาบเลยจอนขพวกขัดแคลงได้เต้ารัตตาปิบาลยวนจับสักหนึ่งดักกุกขนมปฏิกิริยาประบายกุมภะชนะปีปอนปรปีบรรดาปีบานโจจูบมนตรีสหรัฐอเมริกปฏิพูสหปอนขมายกรรมเจียกรอมบานโจลโตการยาไลวิทยุอาซิเซรีออฟเอนูรัตเทนีวาสินตันดีซีดับใบพัดดอลบัตสุพีพองได้โลกตรังมันเรนนึงประดิษฐ์ปกุลทีทีทอมโมบานพัดดอลบัตสุพีดอลกรรมวิธีสายตูรตัวออนไลน์ในวิทยุอาซิเซรีได้ปีละตะพอลในกิจประชุมรวงปฏิภูสหปอนขมายกรรมเจียกรอมหนึ่งมันตรีสหรัฐอเมริกนู้ทั้งไงตีมาเผยประปีค่ายเมซาดัดเดลธนาดักน้อมสหปอนขมายกรรมเจียกรอมมวยกรมบานตุจูบโลกกำศขานกขนงปิธีจุบเลียงมวยในคณะปักสังกุจิตนูติกรงพิลาดัลเพียดับใบจุบเรียบอมปีปัญหาดำเนินการต่อสู้รบสหปอนขมายกรรมเจียกรอมหนึ่งสับสถานการณ์นโยบายนกขนงปฏิกรรมเจียนู้ทั้งไงที่มาไปประมูลค่ายเมษาสันนิบาตสกอลในยุวชนสหปอนขมายกรรมเจียกรอม KKFYC นวัดขมายสุริยาแรงใสเนื้อตีกรงเพลาดเดลเพียคณะเปดเดล KKF โจลทลายกานุขนงเวติกา UNPFII นู้ทั้งไงที่สามสับค่ายเมษาคณะกรรมการนายกในสหปอนขมายกรรมเจียกรอมบานบอชนอตจิรตังโลกประสเรวุฒิจิประเทศปฏิบัติในสหปอนขมายกรรมเจียกรอมกาบอชนอตนิทเวนวอดขมายสุริยาแรงใสเนื้อตีกรองเพลาดัลเพียโนทั้งไงที่ดับใบไคอุสเพียอัตปะใดในสหปอนขมายกรรมเจียกรอมโลกไทยเวียนหนึ่งอักเกฮารัตบาลในสหปอนขมายกรรมเจียกรอมโลกตรังยับบานโจลประจุมนกขนงเก็กประจุมคณะกรรมการนายกในองกาประจีเจียนึงประจิจนขมิ้นดำนาง UNPO นติกรงบรูเซลประเทศเบลเซกนู้ทั้งไงที่มาเผยมวยไคอุสเพียปไดปกุลลิวนี้ที่อัตไตตะเจ้าอัติกาวัดสไรตะเซกนุกแคดแคลงบานรัฐปิบาลยวนดอกเลงจิงปีปอนธเนเกียบนตอปีอาญาทอยวนบานจับประอองสักหนึ่งดักกุก
អរិយៈពេល4ឆ្នាំបដិប្រគុណលីវនេះត្រូវអាជ្ញាធរយួនចាប់សឹកនិងដាក់គុកនៅឆ្នាំ2013ចាប់ពីថ្ងៃទី18ខែឧសភាដល់ថ្ងៃទី1ខែមិថុនាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមបានទៅបំពេញបេសកកម្មនៅប្រទេសអូស្ត្រាលីនិងញូវហ្សេឡង់ដើម្បីជម្រាបដល់មន្ត្រីក្រមប្រឹក្សាច្បាប់និងមន្ត្រីក្រសួងការបរទេសអូស្ត្រាលីអំពីបញ្ហាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រមនិងសួរសុខទុក្ខដល់សមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងប្រទេសទាំងពីរនេះប្រតិភូនៃសហព័ន្ធខ្មែរកម្ពុជាក្រមរួមមានបដិប្រគុណសឹងយឹងរតនាជាប្រធាននាយកដ្ឋានព័ត៌មានលោកម៉ៅមុនីជាអនុប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមលោកបណ្ឌិតចាស់វ៉ាឃូភើជាទីប្រឹក្សានិងលោកគឹមប៊ិនជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅប្រទេសអូស្ត្រាលីនៅថ្ងៃទី2ខែមិថុនាគណៈកម្មាធិការយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រម KKFYC បានចេញសេចក្តីថ្លែងការណ៍ចំហថ្កោលទោសដល់រដ្ឋាភិបាលវៀតណាមចំពោះការគំរាមកំហែងយុវជនខ្មែរកម្ពុជាក្រមនៅកម្ពុជាក្រមដែលពាក់អាវយឺតខ្មែរក្រមមានអក្សរ UN Trip ក្នុងគោលបំណងលើកកម្ពស់សិទ្ធិជនជាតិដើមនៅថ្ងៃទី4ខែមិថុនាសហព័ន្ធខ្មែរកម្ពុជាក្រមបានប្រារព្ធខួប68ឆ្នាំនៃទិវាកម្ពុជាក្រមនៅក្រមនំអាណានិគមយួននៅទីក្រុងប៉ារីសប្រទេសបារាំងនៅថ្ងៃទី10ខែមិថុនាប្រារព្ធនៅប្រទេសអ៊ីតាលីលោកប្រាក់សេរីវុឌ្ឍជាប្រធានបដិបត្តិនិងលោកសឹងសម្រេចជាទីប្រឹក្សានិងលោកថៃវៀនជាអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រមចូលរួមជាអធិបតីនៅក្នុងពិធីនេះនៅថ្ងៃទី7ខែមិថុនាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមរួមមានលោកប្រាក់សេរីវុឌ្ឍលោកសឹងសម្រេចនិងលោកថៃវៀនបានចូលទៅជួបប្រជុំជាមួយនឹងរដ្ឋសភានៃសភាអឺរ៉ុបនៅក្នុងទីក្រុងប្រ៊ុសសែលប្រទេសបែលហ្ស៊ិកនៅថ្ងៃទី8ខែកក្កដាសាខាសហព័ន្ធខ្មែរកម្ពុជាក្រមរដ្ឋវ៉ាស៊ីនតោនបានប្រារព្ធពិធីខួប16ឆ្នាំនៃទិវាអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមជួបជាសមាជិកពេញសិទ្ធិនៃអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO ពិធីនេះបានប្រារព្ធនៅទីក្រុងតាកូម៉ាថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រមចូលរួមពិធីនេះរួមមានលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិលោកម៉ៅមុនីជាអនុប្រធានប្រតិបត្តិលោកចៅរៀបជាប្រធានសភាប្រតិជាលោកត្រឹងមន្តិនជាប្រធានផែនការលោកថៃសមីជាអ្នកនាំពាក្យនៃសហព័ន្ធខ្មែរកម្ពុជាក្រមក្រៅពីនេះក៏មានវត្តមានប្រធានសាខានិងតំបន់នានានៃសហព័ន្ធខ្មែរកម្ពុជាក្រមចូលរួមប្រជុំផងដែរនៅថ្ងៃទី10ខែកក្កដាសហព័ន្ធខ្មែរកម្ពុជាក្រមបានចេញសេចក្តីថ្លែងការណ៍ជំហរថ្កោលទោសរដ្ឋាភិបាលវៀតណាមដែលបានចូលវត្តសេរីតសេករារាំងនៅពិធីសាងផ្នួសឡើងវិញរបស់បដិប្រគុណលីវនីជាអតីតប្រជាអធិការវត្តសេរីតសេកចាប់ពីថ្ងៃទី10ដល់ថ្ងៃទី14ខែកក្កដាសហព័ន្ធខ្មែរកម្ពុជាក្រមចូលប្រជុំនៅក្នុងកិច្ចប្រជុំលើកទី10នៃយន្តការអ្នកជំនាញស្ដីពីសិទ្ធិជនជាតិដើមអាមេរិកនៅការិយាល័យអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមដែលចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំនេះរួមមានលោកបណ្ឌិតចាស់វ៉ាឃូភើនាងខុននីហាងនិងលោកគ្រីគីត្រឹងទៅពីសហរដ្ឋអាមេរិកបដិប្រគុណថៃវាសនាប្រសងនៅប្រទេសបារាំងនាងលីសៀបុផាទៅពីប្រទេសអ៊ីតាលីនៅថ្ងៃទី12ខែកក្កដាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមដឹកនាំដោយលោកលីថាន់តាំងបានចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំលើកទី14នៃអង្គការពិគ្រោះយោបល់សង្គមស៊ីវិលនៅទីក្រុងកង់បេរ៉ាប្រទេសអូស្ត្រាលីស្របពេលដែលក្រសួងការបរទេសនិងពាណិជ្ជកម្ម DFAT អូស្ត្រាលីរៀបចំកិច្ចប្រជុំស្តីពីកិច្ចសន្ទនាបញ្ហាសិទ្ធិមនុស្សរវាងវៀតណាមនិងអូស្ត្រាលីនៅថ្ងៃទី30ខែកក្កដាសហព័ន្ធខ្មែរកម្ពុជាក្រមបានបើកវគ្គសិក្ខាសាលាមួយនៅវត្តខេមរៈរៀងសីទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាស្តីពីសិទ្ធិមនុស្សអន្តរជាតិដើម្បីបណ្តុះបណ្តាលដល់សមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមឲ្យបានយល់ដឹងអំពីរបៀបតស៊ូមតិនៅលើឆាកអន្តរជាតិក
្នុងការទាមទារសិទ្ធិសេរីភាពនិងសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងជូនដល់ពលរដ្ឋខ្មែរក្រមនៅដែនដីកម្ពុជាក្រមលោកបណ្ឌិតចាស់វ៉ាគូភើនាយកវិទ្យាស្ថានសិទ្ធិមនុស្សរដ្ឋហាវ៉ៃនិងជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមជាវាគ្មិននៃអង្គសិក្ខាសាលានេះនៅថ្ងៃទី9ខែសីហាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំប្រទេសកម្ពុជាលោកតាំងសារ៉ាបានចូលរួមពិធីអបអរសាទរទិវាសិទ្ធិជនជាតិដើមដែលបានរៀបចំឡើងដោយលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រមនៅទីក្រុងភ្នំពេញនៅថ្ងៃទី13ខែសីហាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំប្រទេសកម្ពុជាលោកតាំងសារ៉ាចូលរួមពិធីចែកអាហារូបករណ៍ដល់សិស្សនិងសមណសិស្សនៃសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមដែលមានមូលដ្ឋាននៅទីក្រុងភ្នំពេញនៅថ្ងៃទី30ខែសីហាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមបានចូលជួបមន្ត្រីគណៈកម្មការសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការសាសនាអន្តរជាតិនៅរដ្ឋធានីវ៉ាស៊ីនតោនដើម្បីជម្រាបអំពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក្រមបន្ទាប់ពីបានជួបមន្ត្រីសហរដ្ឋអាមេរិកប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមបានចូលទៅការិយាល័យវិទ្យុអាស៊ីសេរី RFA នៅរដ្ឋធានីវ៉ាស៊ីនតោន DC ដើម្បីផ្ដល់បទសម្ភាសន៍ផងដែរលោកប្រាក់សេរីវុឌ្ឍនិងបដិប្រគុណលីចិនដាបានផ្ដល់បទសម្ភាសន៍ដល់កម្មវិធីផ្សាយទូរទស្សន៍អនឡាញនៃវិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA ស្ដីពីលទ្ធផលនៃកិច្ចប្រជុំរវាងប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមនិងមន្ត្រីសហរដ្ឋអាមេរិកថ្ងៃទី1ខែកញ្ញាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមដឹកនាំដោយលោកលីថាន់តឹងនៅប្រទេសអូស្ត្រាលីបានចូលអង្កេតការនៅក្នុងកិច្ចប្រជុំនៃក្រសួងការបរទេសនិងពាណិជ្ជកម្ម DFAT អូស្ត្រាលីនៅទីក្រុងកង់បេរ៉ាស្ដីពីកិច្ចសន្ទនាសិទ្ធិមនុស្សរវាងអូស្ត្រាលីនិងវៀតណាមក្នុងកិច្ចប្រជុំនេះប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមបានជួបលោកបណ្ឌិត Lachlan Strathern ជាជំនួយការលេខាធិការទី1ផ្នែកគោលនយោបាយពហុភាគីនិងជាតំណាងប្រទេសអូស្ត្រាលីនៅក្នុងកិច្ចប្រជុំនេះនៅថ្ងៃទី8និងទី9ខែកញ្ញាសហព័ន្ធខ្មែរកម្ពុជាក្រមបានចូលរួមរៀបចំពិធីអបអរសាទរខួបទី10ឆ្នាំនៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីអំពីសិទ្ធិជនជាតិដើម UNTRIP ផ្ដោតលើប្រធានបទការតស៊ូដើម្បីសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងនិងកេរដំណែលនៃសេរីភាពនិងសិទ្ធិមនុស្សអង្គការដែលចូលរួមផ្ដើមពិធីនេះរួមមានវិទ្យាស្ថានសិទ្ធិមនុស្សរដ្ឋហាវ៉ៃអង្គការជនជាតិដើមអង្គការលើកលែងទោសអន្តរជាតិនិងសហព័ន្ធខ្មែរកម្ពុជាក្រមនៅថ្ងៃទី14ខែកញ្ញាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមដឹកនាំដោយលោកអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រមថៃវៀនចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំ HR 36 Sai Even នៅទីក្រុងសេណាវប្រទេសស្វីសស្ដីពីសេរីភាពសាសនានិងជំនឿក្រមប្រធានបទសុបិនសម្រាប់ប្រជាជាតិនិងប្រជាជនគ្មានតំណាងនៅថ្ងៃទី16ខែកញ្ញាសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានប្រារព្ធខួប10ឆ្នាំនៃទិវាសិទ្ធិជនជាតិដើម UNTRIP ដើម្បីរំលឹកដល់ថ្ងៃដែលអង្គការសហប្រជាជាតិប្រកាសសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិជនជាតិដើមកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2007គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានចូលរួមពិធីនេះរួមមានលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិលោកម៉ៅមុនីជាអនុប្រធានប្រតិបត្តិលោកចៅរៀបជាប្រធានសភាប្រតិចារលោកសឹងហួរជាអគ្គលេខាធិការលោកចៅសេរីជាអគ្គហិរញ្ញិកនិងបដិប្រគុណសឹងយឹងរតនាជាប្រធាននាយកដ្ឋានព័ត៌មានក្រៅពីនេះមានវត្តមានលោកថាច់តងជាប្រធានតំបន់ភាគខាងលិចសហរដ្ឋអាមេរិកលោកចៅជឿងជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំ Victoria British Columbia ប្រទេសកាណាដាលោកតាំងឡាត់ជាអតីតប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមរដ្ឋ Washington State បដិប្រគុណយឿងដារាជាអតីតប្រធានសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមនៅប្រទេសកម្ពុជាបដិប្រគុណកាន់សុផានរិទ្ធជាប្រធានសមាគមប្រសង់ខ្មែរកម្ពុជាក្រម
ដែលមានមូលដ្ឋាននៅប្រទេសកម្ពុជាបដិប្រគុណថាច់ប្រៃជាគឿនជានិពន្ធនាយកនៃសារព័ត៌មានព្រៃនគរនិងជាអនុប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបដិប្រគុណត្រឹងថាច់យងជាអ្នកនាំពាក្យនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបដិប្រគុណមិញសុបិនជាប្រធានការិយាល័យស្ថិតិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងគណៈកម្មការសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេដែលមានលោកថាច់ជូនជាប្រធាននៅថ្ងៃទី22និងទី23ខែកញ្ញាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមដឹកនាំដោយលោកត្រឹងម៉ាន់រិនជាប្រធានផែនការអ្នកស្រីសឹងទីនិតជាប្រធានស្ត្រីនិងលោកបណ្ឌិតចាស់ស្វាគូភើជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រោមចូលរួមប្រជុំនិងធ្វើការតស៊ូមតិនៅក្នុងសន្និបាតប្រចាំឆ្នាំស្ដីពីគោលការណ៍អភិវឌ្ឍប្រកបដោយចីរភាព SDG នៅសួនសេរីភាពទាំង4នាទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកនៅថ្ងៃទី1ខែតុលាលោកចៅរៀបជាប្រធានសភាព្រឹទ្ធាចារ្យនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលរួមប្រជុំនៅក្នុងពិធីបោះឆ្នោតជ្រើសរើសប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋ Oregon សហរដ្ឋអាមេរិកអង្គប្រជុំបានឯកភាពតែងតាំងលោកត្រឹងមិនដែលពីមុនជាអនុប្រធានជំនួសលោកសឹងថុនដែលជាប្រធានផុតអាណត្តិនៅថ្ងៃទី9ខែតុលាអ្នកវិភាគនយោបាយជាន់ខ្ពស់ប្រចាំតំបន់អាស៊ីបូព៌ានៃគណៈកម្មការសហរដ្ឋអាមេរិកទទួលបន្ទុកសេរីភាពសាសនាអន្តរជាតិអ្នកស្រី Tina Mopot បានធ្វើដំណើរទៅបំពេញទស្សនកិច្ចនៅតំបន់អាស៊ីហើយបានឆ្លៀតឱកាសជួបប្រសងខ្មែរកម្ពុជាក្រោមបដិប្រគុណ Ned Daro ជាសាមណនិស្សិតដែលកំពុងតែសិក្សានៅទីក្រុងបាងកកប្រទេសថៃដើម្បីចង់ដឹងអំពីព័ត៌មានមួយចំនួនស្ដីពីសេរីភាពសាសនានៅដែនដីកម្ពុជាក្រោមការជួបនេះបន្ទាប់ពីប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍនិងប្រតិភូនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានជម្រាបលោកស្រី Tina Mopot អំពីបញ្ហាសិទ្ធិមនុស្សថ្មីថ្មីនៅដែនដីកម្ពុជាក្រោមនៅរដ្ឋធានី Washington DC នៅថ្ងៃទី30ខែសីហាឆ្នាំ2017នៅថ្ងៃទី14និងទី15ខែតុលាអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមលោកថាច់ក្វៀននិងប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍបានប្រជុំនៅក្នុងកិច្ចប្រជុំគណៈកម្មការនយោបាយនៃអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណែង UNPO នៅទីក្រុងប្រ៊ុសសែលប្រទេសបែលហ្សិកនៅថ្ងៃទី16និងទី17ខែតុលាលោកថាច់ក្វៀននិងលោកប្រាក់សេរីវុឌ្ឍជាតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាសមាជិកនៃអង្គការ UNPO បានចូលជួបសមាជិកសភានៃសភាអឺរ៉ុបនាទីក្រុងប្រ៊ុសសែលប្រទេសបែលហ្សិកដើម្បីជម្រាបអំពីបញ្ហាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោមនៅថ្ងៃទី18ខែតុលាលោកថាច់ក្វៀននិងលោកប្រាក់សេរីវុឌ្ឍជាតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសមាជិកអង្គការ UNPO បានជួបតំណាងអង្គការ UNESCO នៅទីក្រុងប៉ារីសប្រទេសបារាំងដើម្បីស្នើឲ្យអង្គការមួយនេះធ្វើការសិក្សាលើបុរាណដ្ឋាននៃកម្ពុជាក្រោមដូចជាវត្តអារាមជាដើមដែលមានវ័យចំណាស់ដាក់ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី19ខែតុលាលោកថាច់ក្វៀនជាអធិបតីលោកប្រាក់សេរីវុឌ្ឍជាប្រធានបប្រតិបត្តិនិងលោកក្វាងយឿងជាមន្ត្រីទំនាក់ទំនងសាធារណៈនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសមាជិកអង្គការ UNPO បានជួបសមាជិកព្រឹទ្ធសភានៃប្រទេសបារាំងលោកអាន់ទ្រេ ហ្គាតូលីនដើម្បីពិភាក្សាលើកិច្ចការមួយចំនួនដែលសហព័ន្ធខ្មែរកម្ពុជាក្រោមត្រៀមធ្វើនៅប្រទេសបារាំងនៅឆ្នាំ2018ខាងមុខនេះនៅថ្ងៃទី21ខែតុលាលោកថាច់ក្វៀននិងលោកប្រាក់សេរីវុឌ្ឍបានចូលប្រជុំនិងធ្វើកិច្ចសំណេះសំណាលជាមួយនឹងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងលីយ៉ុងនៃតំបន់រ៉នអានប្រទេសបារាំងចាប់ពីថ្ងៃទី2ដល់ទី7ខែវិច្ឆិកាបដិប្រគុណទីទីធម្មោជាប្រធានគណៈកម្មការសាសនាអន្តរជាតិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលរួមនៅក្នុងកិច្ចប្រជុំលើកទី7នៃពុទ្ធបរិស័ទពិភពលោកក្រុមប្រធានបទ
ពុទ្ធសាសនាដើម្បីសន្តិភាពពិភពលោកនៅទីក្រុងកូឡំបូប្រទេសស្រីលង្កានៅថ្ងៃទី12ខែវិច្ឆិកាលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនិងលោកម៉ៅមុនីជាអនុប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំដើម្បីជ្រើសតាំងប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងសាណូសេរដ្ឋកាលីហ្វ័រនីសហរដ្ឋអាមេរិកលោកថាជូនបានអង្គប្រជុំជ្រើសរើសជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងសាណូសេចំនួនលោកលីខូនជាអតីតប្រធានដែលបានសុំជប់សម្រាប់ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី14ខែវិច្ឆិកាលោកបណ្ឌិតចាស់ស្វាឃូភើជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមដឹកនាំតំណាងសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំការនៅប្រទេសកម្ពុជារួមមានលោកសម្បត្តិស៊ីណានិងប្រធានអង្គការខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកសឹងយឿងចូលរួមប្រជុំនៅក្នុងសន្និបាតសង្គមស៊ីវិលអាស៊ាននិងវេទិកាប្រជាជនអាស៊ាននៅប្រទេសហ្វីលីពីននៅថ្ងៃទី8ទី9និងទី10ខែធ្នូសហព័ន្ធខ្មែរកម្ពុជាក្រមរៀបចំសន្និបាតប្រចាំឆ្នាំ2017នៅទីក្រុង Orlando រដ្ឋ Florida សហរដ្ឋអាមេរិកដើម្បីបូកសរុបការងារដែលបានអនុវត្តក្នុងមួយឆ្នាំនិងធ្វើផែនការសម្រាប់ឆ្នាំ2018សូមបញ្ជាក់ថាសហព័ន្ធខ្មែរកម្ពុជាក្រមជាចលនាតស៊ូរបស់ពលរដ្ឋខ្មែរក្រមនៅក្រៅប្រទេសដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនិងមានសាខានៅជុំវិញពិភពលោកធ្វើការតស៊ូមតិដោយសន្តិវិធីនិងអហិង្សាដើម្បីទាមទារឲ្យរដ្ឋាភិបាលអាណានិគមយួនគោរពសិទ្ធិពលរដ្ឋខ្មែរក្រមជាជនជាតិដើមនៃដែនដីកម្ពុជាក្រមនិងជំរុញឲ្យពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកចេះប្រើប្រាស់នូវសិទ្ធិជាជនជាតិដើមសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដើម្បីបានទទួលនូវសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងនៅលើដែនដីកំណើតរបស់ខ្លួនអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា។